នៅថ្ងៃនេះសំលោកអ្នកបើកទីព្រះគម្ពីរហូសេចំពุก2ខ16ដល់ចំពุก3ខ2នៅក្នុងព្រះគម្ពីរដែលជាព្រះបន្ទូលរបស់ព្រះជាម្ចាស់មានរឿងจំប្លាយជាច្រើនបែបច្រើនយ៉ាងរឿងจំប្លាយទាំងនោះមិនដែលល ুই នយាយនៅទីណាផ្សេងទៀតទេហេតុអ្វីមកពីរឿងទាំងនោះជាដំណើររឿងរបស់ព្រះជាម្ចាស់ធ្វើការជាមួយមនុស្សលោកមនុស្សលោកខ្លប់ខើញតែដំណើររឿងរបស់មនុស្សលោកហេតុដំណើររឿងរបស់ព្រះជាម្ចាស់ធ្វើការជាមួយមនុស្សលោក មាននយោជ័យតែក្នុងព្រះបន្ទូលតែប៉ុណ្ណោះរឿងចំឡាយមួយក្នុងរឿងចំឡាយផ្សេងផ្សេងមានដំណើរព្រះអង្គបង្កប់ឲ្យហោរារបស់ទ្រុងមួយរូបទៅទទួលយកស្រ្តីគេមិនរាប់អានមកធ្វើជាភរិយាហេតអ្វីព្រះអង្គទិញមនុស្សលោកពីឆ្នុលនៃអង្គើបាមដែលតម្លាយពីព្រះលោហិតព្រះអង្គម្ចាស់យេស៊ូវគ្រីជួនណាដែលជឿដំណឹងល្អនេះជួននោះមានជីវិតអកលជេនិចរឿងនេះជារឿងចំឡាយ ដើម្បីបញ្ជាក់សេចក្តីក្នុងមេរៀនរបស់យើងសូមលោកអ្នកបងប្អូនចង់ចិត្តជួយចំពោះព្រះជាម្ចាស់តាមរយៈលោកគ្រូពងវាកុងផនឆុនកូរាហូសេជំពូក2ខ16ដល់ជំពូក3ខ2ឥឡូវនេះខ្ញុំអានកូរាហូសេជំពូក2ខ16ព្រះយេហូវ៉ាទ្រង់មានបន្ទូលថានៅថ្ងៃនោះនាងនឹងហៅអញថាអ្នកប្តីអើយមិនមែនហៅថាលោកម្ចាស់ទៀតឡើយ ដើម្បីអាចយល់ខលខាងលើនេះបានយើងត្រូវស្គាល់ពាក្យពីមាត់នៅក្នុងអត្ថបទដើមពាក្យថាអ្នកប្តីនៅក្នុងអត្ថបទដើមពូលគឺជាភាសាហេប្រឺហៅថា ishi ហើយពាក្យថាលោកម្ចាស់នៅក្នុងភាសាហេប្រឺដែរជាភាសាដើមហៅថា bak ali ពាក្យនេះគេប្រើក្នុងវិស័យសាសនាពិសេសសាសនាដែលគេគោរពព្រះបាលថាជាមជ្ឈិមចាស់របស់អ្នកកាន់សាសនានោះព្រះជាមជ្ឈិមចាស់ប្រទៀនអងត្រុង ធ្វើជាព្រះរបស់សាសន៍អ៊ីស្រាអែលតាមពិតសាសន៍អ៊ីស្រាអែលត្រូវថ្វាយបង្គំព្រះជាម្ចាស់តែមួយអង្គតប៉ុណ្ណោះទើបត្រឹមត្រូវប៉ុន្តែសាសន៍អ៊ីស្រាអែលបានប្រព្រឹត្តអំពើផិតក្បត់ខາງពលឹងវិញ្ញាណចំពោះព្រះជាម្ចាស់នៅក្នុងចិត្តរបស់គេគេនៅជឿលើព្រះជាម្ចាស់តែគេក៏ជឿដល់ព្រះបាលដែលជាព្រះរបស់អ្នកស្រុកកាណានដែរសាសន៍អ៊ីស្រាអែលថ្វាយបង្គំព្រះពីរគឺព្រះយេហូវ៉ាផងព្រះបាលផង មនុស្សម្ម្នាក់មិនអាចថ្វាយបង្គំព្រះ២អង្គបានយ៉ាងដូចនេះទេប៉ុន្តែព្រះជាម្ចាស់មានបន្ទូលថានឹងមានថ្ងៃមួយដែលសាហិស ael នឹងទៅលបមកហៅប្រອង់វិញថាជាអ្នកប្តីឥឡូវសំយងពិចារណាឲ្យបានជ្រៅជ្រះបន្តិចពីតំណៈតំណងរវាងប្តីហើយនិងប្រពន្ធស្រ្តីម្ម្នាក់ដែលហៅបរោះថាជាប្តីពីព្រោះនាងឆ្លាញ់ដល់បរោះនោះឯបរោះម្ម្នាក់ហៅស្រ្តីម្ម្នាក់ថាជាប្រពន្ធពីព្រោះបរោះនោះឆ្លាញ់ដល់នាងជាភរិយា ដំណាក់ដំណងរវាងបុរសម្នាក់និងស្ត្រីម្នាក់ដែលផ្សារភ្ជាប់ដោយសេចក្តីស្រឡាញ់ញ៉ាំងឲ្យមានភាពស្និតស្នាលជ្រៀលជ្រៅចិត្តទីបំផុតរវាងបុគ្គលពីររូបដូច្នេះនៅក្នុងគ្រូសាស្ត្រមនុស្សជាតិសេចក្តីស្រឡាញ់គឺជាដំណាក់ដំណងដ៏ខ្ពស់បំផុតអិតអាចយកអ្វីមកប្រៀបផ្ទឹមបានឡើយសេចក្តីស្រឡាញ់ប្រភេទនេះមានបញ្ជាក់យ៉ាងផ្អែមល្ហែមនៅក្នុងការព្រះគម្ពីរបទចម្រៀងសាឡូមូនពិសេសជំពូក6ខ3ថាខ្ញុំជារបស់ផងស្ងួនសម្ដែងនៃខ្ញុំ ហើយទ្រង់ជារបស់ផងខ្ញុំដែរទ្រង់ខ្វាលវង្សស័ក្តិនៅទីមានផ្ការកំ pl ឹងនៅពេលលោកអ្នកមានការប្រព្រឹត្តតេកតងគ្នាយ៉ាងជិតស្និទ្ធក្នុងខាន់ស្លាពីពីពីលំដៅឋានរបស់លោកអ្នកមានសុភមង្គលលោកអ្នកមិនចាំបាច់ដើរទៅច្របចូលរៀនសិក្ខាសាលាគ្រួសាររួចហៅសិក្ខាសាលាប្តីបទបមកទៀតសិក្ខាសាលាប្រពន្ធដើម្បីឲ្យដឹងថាត្រូវសាងសុភមង្គលក្នុងគ្រួសារបែបណានោះទេបើប្តីប្រពន្ធលោកអ្នកមិនឆ្លាញ់គ្នា តូបៃលោកអ្នកចូលរៀនសិក្ខាសាលាទទួលទានអាហារតលតត់ដោយកបៃព្រៃក៏លោកអ្នកគ្មានសុភមង្គលក្នុងគ្រួសារដែរទ ույ យទៅវិញបើលោកអ្នកមានស្តីស្រឡាញ់នៅក្នុងគ្រួសារលោកអ្នកមានអ្វីអ្វីទាំងអស់ទោះបីគ្រួសាររបស់លោកអ្នកមានប្រកាសតឹកតួចបញ្ហានោះអាចដោះស្រាយបានបើលោកអ្នកស្រឡាញ់គ្នាជាប្តីប្រពន្ធធម្មតាប្តីប្រពន្ធតែមានការមិនយល់ចិត្តគ្នារឿងនោះជារឿងធម្មតារបស់ប្តីប្រពន្ធប៉ុន្តែមកលុបនៃស្តីស្រឡាញ់ ញャងអលការមិនត្រូវរើគ្នានោះអាចសម្រ ap សម្រួលរស់នៅជាមួយគ្នាដោយសុខសាន្តបានម្យ៉ាងទៀតនៅក្នុងគ្រួសារម្ដាយនៅឪពុកតាំងប្រើរបៀបខុសគ្នាក្នុងការស្ដីប្រដៅកូនបើឪពុកម្ដាយស្រឡាញ់គ្នាការព្រៀនប្រដៅកូនខុសរបៀបគ្នាមិនបង្កប டை ប្រពន្ធទាស់តែងគ្នារហូតដល់លែងលះគ្នាទេដូច្នេះស្ដីស្រឡាញ់ជាជ័យជំនះសម្រាប់ផ្សារភ្ជាប់ការប្រេះឆាឬវៀងប டை ឲ្យនឹងប្រពន្ធ ដំណាក់ដំណងរាវិងប្តីហានឹងប្រពន្ធបងកប់ដោយស្តេចឆ្លាញ់ជារូបភាពនៅក្នុងដំណាក់ដំណងរាវិងអ្នកជឿនិងព្រះជាម្ចាស់លោកអ្នកអាចទូលថ្វាយដល់ព្រះអម្ចាស់យេស៊ូវថាទូលបង្គំឆ្លាញ់ព្រះអង្គ ត្បិតទូបង្គុំជាកម្មសិទ្ធិរបស់ទ្រង់កាលណាបុគ្គលម្នាក់មានតំណែងតំណងបែបនោះហើយសិវៈពលបានបញ្ជាក់ពីដំណើនេះថាដូច្នេះក៏អោយអ្នកណាអួតពីមនុស្សឡើយត្បិតគ្រប់ទាំងអស់ជារបស់ផងអ្នករាល់គ្នាទោះតាំងពលឬអប៉ូឡូសគេພາសលោកេជីវិតស្ដេចស្លាប់របស់នៅចំនួនសត្វឆ្កែឬតមុគក្ដីនោះសុទ្ធតែជារបស់ផងអ្នករាល់គ្នាទាំងអស់តែអ្នករាល់គ្នាជារបស់ផងព្រឹក្រិសវិញហើយព្រឹក្រិសជារបស់ព្រះក្រានធូខ្សែទី1ជំពូក3ខរ21ដល់23 សពថ្ងៃតើលោកអ្នកហៅព្រះអម្ចាស់ព្រះយេស៊ូវពេញពេញមត់ថាព្រះអង្ជាព្រះរបស់លោកអ្នកមែនឬតើលោកអ្នកជាកម្មសិទ្ធិរបស់ទ្រង់ហើយទ្រង់វិញជាកម្មសិទ្ធិរបស់លោកអ្នកដែរឬលោកអ្នកមានតំណែងតំណងបែបនេះជាមួយព្រះអម្ចាស់យេស៊ូវគ្រីស្ទជីវិតលោកអ្នកកំពុងជួបប្រទះនឹងការល្អហើយគ្មានតំណែងតំណងណាល្អជាងនេះទៀតទេនៅគ្រាអនាគតខាងមុខសាសអ៊ីស្រាអែលនឹងនំគ្នាហៅព្រះជាម្ចាស់ថាជាប្តីមិនមែនហៅថាលោកម្ចាស់ទៀតឡើយគខនេះបញ្ជាក់ថាអ្នកថ្វាយបង្គំព្រះបាល រាប់រូបប្របាលថាជាមេចះរបស់គេពាកថាបាលបាលមាននៅក្នុងធម្មចាស់ព្រះអម្ចាស់យេស៊ូមានបន្ទូលពីដំណាលនេះនៅក្នុងគម្ពីរម៉ាថាយជំពូក7ខ21និងខ23ថាមិនមែនអស់អ្នកណាដែលក្រាន់តែនិយាយមកខ្ញុំថាអោព្រះអម្ចាស់អើយអោព្រះអម្ចាស់អើយដែលនឹងចូលទៅក្នុងនគរឋានសួគ៌នោះទេ គឺជ really ាអរអ្នកដែលធ្វើតាមភតិនៃប្រពុបបៃតាដែលគង់នៅឋានសួវិញទីតើនៅថ្ងៃនោះនៅមានមនុស្សជាច្រើននិយាយមកខ្ញុំថាអបព្រះអម្ចាស់អើយព្រះអម្ចាស់អើយតើយើងខ្ញុំមិនបានទីយដោយនៅប្រនាមត្រង់ហើយដេញអរិយដោយនៅប្រនាមត្រង់ព្រមទាំងធ្វើការឫតបារមីជាច្រើនដោយនៅប្រនាមត្រង់ទេរីអីនោះខ្ញុំនឹងនិយាយដោយត្រង់ថាអញមិនដែលស្គល់អញររគ្នាទេណែពួកទៅតឹងច្បាប់អើយចូលថយចេញពីអញទៅការប្រស្រ័យទៀតទងយ៉ាងចិត្តស្និតជាមួយព្រះអម្ចាស់យេស៊ូ មានសារៈសំខាន់បំផុតសម្រាប់ជីវិតយើងបើយើងគ្រាន់តែហៅព្រះអម្ចាស់យេស៊ូវថាជាម្ចាស់ប៉ុន្តែកិរិយាប្រព្រឹត្តរបស់យើងឥតបង្ហាញថាព្រះអង្គទ្រង់ជាម្ចាស់សម្តីរបស់យើងគ្មាននៃខ្លឹមសារអ្វីទាល់តែសោះព្រះជាម្ចាស់ទ្រង់តម្កើងសួរដល់លោកសីម៉ូនពេត្រុសនៅក្បែរសមុទ្រកាលីលេថាតើអ្នកស្រឡាញ់ខ្ញុំមែនឬសំណួរនេះព្រះអង្គសួរដល់លោកអ្នកដែលថាតើលោកអ្នកស្រឡាញ់ព្រះអម្ចាស់យេស៊ូវមែនឬហូសេជំពូក2 17 បបាញ់នឹងដកអស់ទាំងឈ្មោះនៃប្របាលចែងពីមាត់នាងនោះអញនឹងលែងដឹកដើមពីឈ្មោះព្រះទាំងនោះទៀតនៅគ្រាអនាគតសាអ៊ីស្រ៉ាអែលផ្លេចឈ្មោះប្របាលពីគណិតរបស់គេអូរលីងពីព្រោះគេឈប់ក្រាបថ្វាយបង្គំរូបព្រះប្រភេទនោះទៀតហើយហូសេចម្ពោះ2ខ18នៅថ្ងៃនោះអញក៏នឹងតាំងសញ្ញាឲ្យគេជាមួយនឹងសត្វនៅផែនដីនិងសត្វហើរលើអាកាសហើយសត្វលូនវៀននៅដីផងអញនឹងបំផាក់ធ្នូនឹងដាវ ហើយធ្វើឲ្យការសង្គ្រាមបាត់ចេញពីស្រុកទៅឲ្យគេបានដឹកទៅដោយសុកសាននៅលើទឹកនេះទោះប្រទេសយើងក៏ដូចជាប្រទេសដតៃទៀតដែលមាននៅលើទឹកនេះកម្ពុជាឃើញមានពូជសัตว์ខ្លះត្រូវដាច់ពូជហើយសัตว์ខ្លះក៏ត្រូវដាច់ពូជបាត់ទៅហើយដែរកាខ្ញុំនៅក្មេងនៅឡើយមានគេនិយាយពីសัตว์ទំសងមិនតែប៉ុណ្ណោះបើនិយាយពីម្ឆាជាតិវិញកាខ្ញុំនៅក្មេងនៅឡើយខ្ញុំធ្លាប់ឃើញមានត្រីប្របម្តលពេលនេះມັນតົນបាន50ឆ្នាំផង សត្វទាំងនោះត្រូវស្លាប់ដូចពូជបាត់អស់ទៅហើយព្រះជាម្ចាស់បង្កើតសត្វគ្រប់ប្រភេទមករួចហើយព្រះអង្គដាក់ឲ្យសត្វទាំងនោះរស់នៅតាមទ្វីបនានាលើសកលលោកយើងសត្វទាំងនោះមានសិទ្ធិរស់នៅលើផែនដីនេះពីព្រោះនៅគ្រាអនាគតព្រះអង្គនឹងធ្វើកិច្ចសន្យាជាមួយនឹងសត្វទាំងនោះនៅក្នុងរាជរបស់ព្រះម្ចាស់យេស៊ូវគ្រីស្ទដែលទ្រង់យាងមកតាំងរាជនៅលើផែនដីនេះសត្វសឹងហើយនឹងកូនជាមួយគ្នាយ៉ាងសុខសាន្តសត្វឆ្កែបើសត្វទាំងពីរដេកជាមួយគ្នា គូនជាមច្បាស់ជាដេញនៅក្នុងពូសសត្វសឹងជាប្រកបប៉ុន្តែនៅក្នុងរយៈ1000ឆ្នាំគឺជារយៈរបស់ព្រះអម្ចាស់យេស៊ូតាំងនៅលើផែនដីសត្វគ្រប់ប្រភេទអាចរស់នៅជាមួយគ្នាយ៉ាងសុខសាន្តក្នុងពេលដែលខ្ញុំកំពុងរៀបចំមេរៀននេះអញ្ញាធិសកលលោកក៏ដូចជាអញ្ញាធិក្នុងប្រទេសយើងមានការយកចិត្តទុកដាក់យ៉ាងខ្លាំងពីការសម្អាតបរិស្ថាននិងការរក្សាជីវិតសត្វព្រៃយើងជាគ្រីបរិសុទ្ធត្រូវឈានមុខក្នុងវិស័យទាំងពីរនេះ លោកព្រះបន្ទូលទាំងមូលព្រះជាម្ចាស់យកបទេយទុដាក់ខ្លាំងណាស់ចម្ពោះសัตว์គ្រប់ប្រភេទមិនតែប៉ុណ្ណោះព្រះអង្គយកបទេយទុដាក់នឹងការប្រើប្រាស់និងការឲ្យពိုးដល់ដីធ្លីហេតុអ្វីបានជាដីធ្លីបែរទៅជាស្មោកគ្រោកដូចយើងឃើញមានសពថ្ងៃមនុស្សលោកនេះឯងដែលជាអ្នកធ្វើឲ្យផែនដីរបស់ព្រះជាម្ចាស់ស្មោកគ្រោកមនុស្សមានអំពើបាបក្នុងចិត្តប្រព្រឹត្តអំពើបាបនៅខាងក្រៅចិត្តរបស់ខ្លួនដែរដៃមនុស្សលោកប៉ះអីប្រឡាក់នោះបើលោកអ្នកមិនជឿ សុងកលែកមើលតពាំងបឹងបួរទីណាមានទឹកលុះអ្នកឃើញកំពង់ទឹកក្រូចសម្បកដបកំពង់ស្រាបិយាគ្រប់បែបគ្រប់យ៉ាងដែលទឹកពីណាពីណីមិនតែប៉ុណ្ោះនៅតាមហាងទទួលទានអាហារអ្នកមកទទួលទានចោលក្រដាស់ក្រោមតុកក៏ក្រិច្ចមិនសមជាកលែងមនុស្សទទួលទានអាហារទាល់តែសោះតើភាពស្មោកគ្រោកទាំងនោះអ្នកណាជាអ្នកធ្វើមនុស្សលោកតែម្ដងដែលធ្វើឲ្យមានភាពស្មោកគ្រោកបែបនេះ ព <trots> <t> ្រ <t> ះត <t> ិម <t> ាច <t> ារ <t> ្យ <t> យុប <t> តិយទូដាក់ខ្លាំងណាស់ចំពោះភាពស្អាតបាតនៅលើផែនដីរបស់ទ្រង់ព្រះអម្ចាស់មានបន្ទូលក្នុងព្រះបន្ទូលរបស់ព្រះអង្ថារព្រះអង្គជាអ្នកសម្អាតផែនដីរបស់ទ្រង់បើមនុស្សធ្វើឲ្យកក្ដិកព្រះអង្ងនឹងធ្វើឲ្យមនុស្សកក្ដិកវិញខ្ញុំអរគុណដល់ព្រះជាម្ចាស់ណាស់ ដែលព្រះអង្គយកបតីទុកដាក់សម្អាតផែនដីរបស់ទ្រង់ខ្ញុំមិនជឿថាមានមនុស្សណាមាណែអាចធ្វើការសម្អាតផែនដីរបស់ព្រះអង្គបានស្អាតដោយព្រះអង្គសម្អាតដោយអង្គទ្រង់ផ្ទាល់ឡើយពុសេជំពូក2ខ19ដល់ខ20នោះអញនឹងតណ្ដឹងនាងសម្រាប់អញទុកជាដរាបតទៅអើអញនឹងតណ្ដឹងនាងសម្រាប់អញដោយសក្តិសច្ចិរិតសក្តិយុទ្ធេធោសក្តិសពបរោសនិងសក្តិមេត្តាករណា ក៏នឹងតំណឹងនាងសម្រាប់អញដោយស្ដេចស្មោះត្រង់ផងនោះនាងនឹងបានស្គល់ព្រះយេហូវ៉ាឥឡូវនេះយើងកំពុងមើលឃើញជាក្នុងភ្នែកនៅហេតុការដ៏ថ្លៃថ្លាជាទីបំផុតដែលព្រះជាម្ចាស់កំពុងធ្វើចំពោះមនុស្សលោកព្រះអង្គទ្រង់តំណឹងសាសអ៊ីស្រាអែលសម្រាប់អងទ្រង់ព្រះអង្គកំពុងធ្វើការស្ដេចតំណឹងមនុស្សលោកសម្រាប់អងទ្រង់ផ្ទាល់ដែរពាក្យថាស្ដេចតំណឹងគេចានប្រើជាពុណនារីដែលនៅមានព្រមជ្ឈការីនៅឡើយ សូពីសិតខ្មែកពូលថាគមុំតណ្ដឹងមដាយមីម៉ាយតណ្ដឹងចិត្តតណ្ដឹងមានន័យថាស៊ូណោមដើម្បីយកមកធ្វើជាអនាគតភារយាបើលោកអ្នកជាប្ដីលោកអ្នកច្បាស់ជានឹកឃើញកាលក្រៀមមួយដែលលោកអ្នកបានឃើញភារយារបស់លោកអ្នកកាលគាត់នៅក្មេងនៅឡើយលោកអ្នកច្បាស់ជានឹកចាំពីពេលមួយដែលអនាគតភារយារបស់លោកជាទីចាប់ចិត្តរបស់លោកអ្នកខ្លាំងជាងនារីណាផ្សេងទៀតនៅពេលនោះលោកអ្នកសម្បូរភាសាផ្អែមល្ហែមនិយាយដាក់គាត់ណាស់ ខ្ញុំនឹកចាំពីពេលមួយខ្ញុំហើយនៅប្រពន្ធខ្ញុំបានអង្គុយលេងរួចហើយនិយាយពីដំណើរកាលយើងទៅចាប់ផ្ដើមស្គាល់គ្នាតំបងនៅពេលអង្គុយនោះខ្ញុំក៏លេចមើលប្រពន្ធខ្ញុំឃើញគាត់ចាស់ដោយខ្ញុំដែរខ្ញុំនឹកចាំពីថ្ងៃតំបងបងអោះការខ្ញុំឃើញប្រពន្ធខ្ញុំជានារីម្នាក់ស្អាតជាងគេខ្ញុំក៏តាមសួរគាត់ជាច្រើនដងរហូតដល់យើងចាប់ចិត្តស្លាញ់គ្នាទៅវិញទៅមក យើងបែកគ្នាអរយៈពេលជិត4ឆ្នាំទើបបានជួបគ្នាជាប្រដីប្រពន្ធរហូតមកដល់ពេលសពថ្ងៃនេះព្រះជាម្ចាស់មានបន្ទូលថាព្រះអង្គនឹងតម្កើងសាសន៍អ៊ីសរ៉ាអែលដែលព្រះអង្គរាប់ថាជាស្រីព្រមចារីដើម្បីធ្វើជាអនាគតភរិយារបស់ទ្រង់រូបភាពនេះមានលក្ខណៈល្អប្រសើរយ៉ាងក្រៃលែងព្រះជាម្ចាស់មានបំណងចង់ស្តីតម្កើងមនុស្សលោកដែលទទួលឈ្មោះព្រះអម្ចាស់យេស៊ូវធ្វើជាភរិយារបស់អង្គព្រះគ្រីស្ទតើព្រះអង្គធ្វើយ៉ាងណា ដើម្បីឲ្យមនុស្សលោកខ្លាចត្រឡប់មកជាភារយាថ្មងថ្មីរបស់ទ្រងនៅក្នុងខនេះប្រោនមានបន្ទូលថានោះអញនិងដណ្ដឹងនាងសម្រាប់អញទុកជាដរាបតទៅអើអញនឹងដណ្ដឹងនាងសម្រាប់អញដោយសេចក្តីសុចរិតសេចក្តីយុទ្ធធម៌សេចក្តីសពបរោះនិងសេចក្តីមេត្តាករណា ក្នុងអំឡុងពេលដែលព្រះជាម្ចាស់មានបន្ទូលក្នុងខនេះសាសអេសរ៉ាអែលថិតនៅក្រោមសំណាញ់ប្រព័ន្ធក្រឹតវិន័យរបស់លោកម៉ូសេដូច្នេះសូម្បីនៅក្នុងក្រឹតវិន័យរបស់លោកម៉ូសេមានម្លប់នៃសេចក្តីស្លាញ់ក្រោបបាំងលើមនុស្សលោកដែរសេចក្តីស្លាញ់មានក្នុងក្រឹតវិន័យក្នុងក្រឹតវិន័យមានសេចក្តីស្លាញ់លោកអ្នកមិនអាចបំបែកក្រឹតវិន័យឲ្យដាច់ចេញពីសេចក្តីស្លាញ់របស់ព្រះជាម្ចាស់បានជាដាច់ខាតខខខាងលើព្រះអង្គចែងថា នៅអញ្ញត្តណ្ដងនាងសម្រាប់អញដោយសេចក្តីសុចិរិតសេចក្តីយុទ្ធធរសេចក្តីសពបរោះនិងសេចក្តីមេត្តាករណានគរអ៊ីសអែលសពថ្័យដែលស្ថិតនៅមជ្ឈមបុរាមិនតวนបានទទួលសេចក្តីទាំង4យ៉ាងនេះទេគឺសេចក្តីសុចិរិតសេចក្តីយុទ្ធធរសេចក្តីសពបរោះនិងសេចក្តីមេត្តាករណាដូច្នេះបានជាខ្ញុំហ៊ានធ្វើការសន្និដ្ឋានថានគរអ៊ីសអែលសពថ្័យមិនមែនជានគរដែលមានឡើងតាមការសម្ដេចតាមពាក្យទំនាយរបស់ព្រះជាមជ្ឈមាច NCOSL អាចរស់រៀនមានជីវិតបានដោយសារពាក្យទំនៀមរបស់ព្រះចេមចាស់ផ្ទុយពីបទទំនៀម NCOSL សត្វខ្លាអាចរស់រៀនមានជីវិតទៅបានដោយសារឥទ្ធិពលវិស័យយោធាសាសអលបានត្រឡប់មករស់នៅលើទឹកដីរបស់គេមែនតែគេមិនទាន់បានបែរទៅរកព្រះចេមចាស់នៅឡើយនៅពេលគេបែរត្រឡប់ទៅរកព្រះចេមចាស់សាសនេះពិតជាទទួលបានប្រពោះយ៉ាងបរិបូរណ៍និងតំណែងនាងសម្រាប់អញដោយសេចក្តីស្មោះត្រង់ កលលោកសាហៃសអែលមិនតន់មានសេចក្តីស្មោះត្រង់ចំពោះព្រះជាម្ចាស់ទេតាមពិតសាហៃសអែលសព្វថ្ងៃប្រៀបដូចជាក្រុមជននំដែលកំពុងតែប្រព្រឹត្តកិរិយាប្រឆាចពីសេចក្តីពិតនៃព្រះបន្ទូលរបស់ព្រះជាម្ចាស់ដែលមានក្នុងពេលសព្វថ្ងៃនេះដែរនោះនាងនឹងបានស្គាល់ព្រះយេហូវ៉ាបច្ចុប្បន្នសាហៃសអែលមិនតន់នាំគ្នាទៅទទួលស្គាល់ព្រះយេហូវ៉ាជាព្រះរបស់ខ្លួនជាអត្តកាណនៅឡើយគូសេចំពោះ2ខ21ព្រះយេហូវ៉ាទ្រមមានបន្ទូលថានៅថ្ងៃនោះឯងនឹងឆ្លើយតប គឺអញនឹងតបនឹងផ្ទៃមេឃហើយផ្ទៃមេឃនឹងតបដល់ផែនដីនៅថ្ងៃនោះជាពីកគលឹះនាយីសម្ដៅទៅកាន់គ្រាចុងក្រោយបងអស់នៃស ਾਇ អិស្អែលគ្រីមហាទុកនឹងគ្រាដែលព្រះអម្ចាស់យេស៊ូទ្រង់យាងមកតាំងរាជរបស់ព្រះអង្គនៅលើផែនដីអញនឹងឆ្លើយតបគឺអញនឹងតបនឹងផ្ទៃមេឃហើយផ្ទៃមេឃនឹងតបដល់ផែនដីនៅថ្ងៃព្រះអម្ចាស់យេស៊ូគ្រីស្ទយាងមកតាំងរាជត្រង់នៅលើផែនដីនេះផែនដីនឹងផ្ទៃមេឃនិយាយត្រូវគ្នា sub thai កណ្ណាមេចង់ភ្លៀងដីថាកុំកណ្ណាដីចង់បានភ្លៀងមេថាកុំអីតែមេនិងផែនដីមិនទាន់និយាយត្រូវទៅខ្លួនគ្នានៅឡើយប៉ុន្តែនៅពេលព្រះអម្ចាស់យេស៊ូតាំងរៀបព្រះអង្គនៅលើផែនដីផ្ទៃមេចហើយនឹងផែនដីនិយាយចុះសំរងគ្នាយ៉ាងល្អកល្អើនហូសេចម្ពោះ2ខ22ដីនឹងតបដល់ស្រូវទឹកតំពាំងបាជូហើយនឹងព្រេងរបស់ទាំងនោះក៏នឹងតបដល់យេសរ iel ដែរ ពីថាយេសរៀលមានន័យថាព្រះអង្គធ្វើឲ្យរាអ៊ីសរ៉ាអែលខ្ចាត់ខ្ចាយពោលគឺព្រះអង្គយកគេទៅប្រោះចោលនៅតាមនគរនានាលើโลกនេះប៉ុន្តែលុដដ៏គ្រាអនាគតប្រជាម្ចាស់នឹងប្រមូលសាហេស្អែលត្រឡប់មកវិញនៅក្នុងនគររបស់គេវិញកូសេចម្ពោះ2ខ23អាញ់នឹងសាបព្រោះពូជនាងនៅលើផែនដីសម្រាប់អាញ់រួចអាញ់នឹងអាណិតមេត្តាដល់ពួកលោរូហាម៉ា ហើយនឹងនិយាយដល់ពួកលោអាមីថាអែងជារីរបស់អញនោះគេនឹងឆ្លើយតបថាទ្រង់ជាព្រះនៃយើងខ្ញុំខ22និងខ23មានរៀបរាប់ពីឈ្មោះកូនទាំង3របស់នាងកោមើដែលជាស្រីពេសៀនៅអនាគតព្រះជាម្ចាស់មិនមែនគ្រាន់តែប្រ مول សាអ៊ីសរ៉ាអែលឲ្យត្រឡប់មកនគររបស់គេវិញទេសាអ៊ីសរ៉ាអែលដែលមានឈ្មោះថាលោរូហាម៉ាប្រែថាគ្មានសេចក្តីមេត្តាករណា បតែទៅជាព្រះជាម្ចាស់មានសេចក្តីមេត្តាករណាលើគេវិញវាយ៉ាងទៀតនៅក្នុងថ្ងៃអនាគតពាក្យថាលូអាមីដែលប្រែថាសាអ៊ីសរ៉ាអែលមិនមែនជារាជរបស់ព្រះអង្គព្រះអង្គបែកចិត្តទទួលសាអ៊ីសរ៉ាអែលវិញហើយរាប់សាអ៊ីសនេថាជារាជរបស់ព្រះអង្គតឯសាអ៊ីសរ៉ាអែលវិញគឺនោមគ្នាហៅព្រះអង្គថាជាព្រះរបស់គេតតវិញដែរលោកអ្នកបងប្អូនអើយបច្ចុប្បន្ននេះសាអ៊ីសរ៉ាអែលមិនទាន់បើកមាត់ហៅព្រះជាម្ចាស់ថា ជាព្រះរបស់គេនៅឡាយទេមិនតែប៉ុណ្ណោះគេគ្មានចិត្តចង់បែមរោគព្រះជាម្ចាស់ផងបទដំណាល្យដែលចែងនៅក្នុងខ22និងខ23ត្រូវនឹងព្រឹត្តិការដែលកើតឡើងក្នុងរយៈ1000ឆ្នាំគឺជារយៈដែលព្រះអម្ចាស់យេស៊ូយាងមកតាំងរយៈរបស់ទ្រង់នៅលើផែនដីនេះឥឡូវចម្ពោះទីបានកន្លងទៅហើយសូមយើងសិក្សាចម្ពោះ3កាព្យហូសេចម្ពោះ3ហោរាហូសេជៀបច្បាស់ណាស់ថាភារកិច្ចរបស់លោកបានប្រព្រឹត្ត គិរិយាស ਹਾ យស្មន់ក្បត់នឹងលោកទូបីលោកស្រឡាញ់ដល់នាងយ៉ាងណាក៏ដោយនាងបានប្រព្រឹត្តអំពើផិតក្បត់ទាស់នឹងស្តីស្រឡាញ់របស់លោកជាប្តីដែរប៉ុន្តែទោះជាលោកហូសេដឹងយ៉ាងនោះក៏ដោយព្រះជាម្ចាស់បង្កប់ឲ្យលោកទៅទទួលយកនាងគូមើជាភរិយារបស់លោកមកធ្វើជាប្រពន្ធបន្តទៅទៀតហូសេចាពុក3ខ1រួចព្រះយេហូវ៉ាទ្រង់មានបន្ទូលមកខ្ញុំថាចូលឯងទៅស្រឡាញ់ស្រីមួយទៀតចោះគឺជាស្រីដែលមានអ្នកដទៃស្រឡាញ់ហើយ បាទស្រីសំផឹងផងដូចជាព្រះយេហូវ៉ាទ្រុងក៏ស្រឡាញ់ដល់ពួកកូនចៅអ៊ីសរ៉ាអែលដែរទោះបើគេបែរទៅប្រព្រឹត្តតាមព្រះដតីហើយគេជួលចិត្តនឹងផែនទេពៀងបាយជូក៏ដោយមុននឹងយើងសិក្សាបន្តសូមយើងពិចារណាបន្តិចពី clear ដែលអត្ថបទបកប្រែជាភាសាខ្មែរបានយកមកប្រើ នៅក្នុងភាសាខ្មែរយើងឃើញ clear ដែលនិយាយថារួចព្រះយេហូវ៉ាទ្រង់មានបន្ទូលមកខ្ញុំថាចូលឲ្យឯងទៅស្រឡាញ់ស្រីមួយទៀតចុះគឺជាស្រីដែលមានអ្នកដទៃស្រឡាញ់ហើយពាក្យថាស្រីមួយទៀតមានន័យថាព្រះជាម្ចាស់បង្គាប់ឲ្យលោកហូសេទៅស្រឡាញ់ស្រីសម្ភងម្នាក់ទៀតផ្សេងពីនាងកោមឺពាក្យនេះការបកប្រែជាភាសាខ្មែរມັນត្រឹមត្រូវសោះ អត្ថបទដែលបកប្រែជាភាសាអង់គ្លេសទូបីរបៀបបកប្រែណាមួយក៏ដោយសុទ្ធតែនិយាយថាចូលឯងទៅបទៅទួលប្រពន្ធឯងដែលជាស្រីមានអ្នកដតីស្រឡាញ់ដែរព្រះជាម្ចាស់មិនបានបង្គប់ឲ្យហូរ៉ាហូសេទៅស្រឡាញ់ស្រីណាម្នាក់ផ្សេងទៀតទេគឺឲ្យទៅទៅទួលភរិយារបស់លោកគឺនាងគោមឺឲ្យមកធ្វើជាប្រពន្ធរបស់លោកវិញផ្ទុយទៅបាត់នាងក្បត់ចិត្តលោកទៅស្រឡាញ់អ្នកដតីក៏ដោយ ដោយជាព្រះយេហូវ៉ាទ្រង់គေါ်ស្រឡាញ់ដល់ពួកកូនចៅអ៊ីស្រាអែលដែរទូបើគីបែតទៅប្រព្រឹត្តតាមព្រះដតេហើយគេចូលចិត្តនឹងផែនតម្ពែងបៃជូក៏ដោយផែនតម្ពែងបៃជូជាតំណាប់មួយយ៉ាងដែលអ្នកស្រុកយកទៅប្រើសម្រាប់ថ្វាយយ៉ញ្ញបូជាចំពោះរូបព្រះបាលសាសកាណានដែលតាំងទីលំនៅចម្រោះជាមួយនឹងសាសន៍អ៊ីស្រាអែលប្រើផែនតម្ពែងបៃជូសម្រាប់ធ្វើជាយ៉ញ្ញបូជាថ្វាយព្រះបាលដែលជាម្ចាស់របស់គេ សាអ៊ីស្រាអែលបែរជាប្រព្រឹត្តដូចសាសកាណានដែរគឺយកផែនតម្ពែងបាយជូយកទៅធ្វើជាតង្វាយថ្វាយដល់រូបព្រះបាលចំណុចនេះព្រះជាម្ចាស់កំពុងឲ្យរៀបព្រះអង្គយកការពិតនេះមកអនុវត្តនៅក្នុងជីវិតរស់នៅព្រះជាម្ចាស់បង្កប់ដល់ហោរាហូសេឲ្យទៅទទួលយកប្រពន្ធផិតក្បត់មកធ្វើជាភារកិច្ចរបស់លោកវិញដើម្បីឲ្យសាសអ៊ីស្រាអែលដឹងថា តើព្រះអង្គមានបិត័យបែបណាដែរពេលទទួលសហសាលដែលផិតក្បត់នឹងព្រះអង្គមកធ្វើជាភរិយារបស់ទ្រង់វិញព្រះអង្គចង់មានបន្ទូលទៅកាន់លោកហូសេថាតើឯងមានចិត្តបែបណាដែរនៅពេលឯងទៅទទួលនាងគោមឺមកធ្វើជាប្រពន្ធរបស់ឯងនាងប្រព្រឹត្តសហ័យស្មន់ទាស់នឹងឯងតែកឯងនៅតែស្រលាញ់នាងហើយទទួលនាងត្រឡប់មកផ្ទះវិញអញក៏យ៉ាងដូច្នោះដែរអញស្រលាញ់នាង ហើយទទួលនាងຕະឡប់មកផ្ទះវិញអាញ់ឆ្លាញ់អ៊ីស្រាអែលជារិះរបស់អាញ់ណាស់អ៊ីស្រាអែលប្រព្រឹត្តកិរិយាស ਹਾ យស្មន់តរនឹងអាញ់ដោយថ្វាយបង្គំរូបប្របាលប៉ុន្តែអាញ់ឆ្លាញ់ដល់គេបន្ទាប់ពីអាញ់ធ្វើការចំណុំជម្រះដល់គេរួចហើយអាញ់នឹងនាំគេត្រឡប់មកឯអាញ់វិញហូសេចំពុក3ខ2ដូច្នោះខ្ញុំក៏ទិញនាងមកសម្រាប់ខ្លួនដោយប្រាក់15ដួងនិងស្រូវអោមួយថាងកន្លះនាងកោមើប្រហែលជាលក់ខ្លួន អមីបនជាតម្លៃប្រាក់ឬតម្លៃរបស់អ្វីមួយនៅពេលលោកហូសេតទៅទទួលភារកិច្ចពីផ្ទះស្រីបនមកវិញមីបនបង្កប់ឲ្យលោកបងថ្លៃដែលនាងកោមើចម្ពាក់ដូច្នោះលោកហូសេក៏បានទិញនាងទៅលក់មកធ្វើជាកម្មសិទ្ធិរបស់លោកសក្តិពេតខាងលើជាការអនុវត្តជាក់ស្ដែងពេលព្រះជាម្ចាស់ទ្រង់ទិញយើងសម្រាប់ប្រអងទ្រង់ផ្ទាល់តើព្រះជាម្ចាស់ទ្រង់ទិញយើងដោយប្រើអ្វី សិក라이핏ខាងលើមិនជាទីពេញចិត្តរបស់អ្នកផងទាំងពួងក៏ដូចជាមិនជាទីពេញចិត្តដល់អ្នកជឿព្រះម្ចាស់យេស៊ូគ្រីស្ទដែរនៅតាមក្រុមជំនុំគេមិនសូវសង្កត់ណីឲ្យធ្ងន់ពីតម្លៃដែលព្រះជាម្ចាស់ប្រើសម្រាប់យកទៅទិញមនុស្សមានបាបឲ្យคลายទទួលមកជាភាររិយារបស់ព្រះអង្គទេនៅក្នុងក្រុមជំនុំគេច្រើននិយាយពីការញែកខ្លួនឲ្យបានបលសុទ្ធថ្វាយព្រះការផ្ដាច់ញាបំរើព្រះអង្គជាដើម លោកអ្នកបងប្អូនអើយការផ្ដាច់ញាប្រម្ើរព្រះអង្គការញែកខ្លួនឲ្យបានបរិសុទ្ធថ្វាយទ្រង់គ្មាននៃអ្វីទាល់តែសោះបើលោកអ្នកមិនព្រមចូលតើឲ្យព្រះអម្ចាស់យេស៊ូទៅទួស្គាល់ថាលោកអ្នកជាមនុស្សមានបាបមួយរូបលោកអ្នកចាំបាច់ត្រូវចាប់ផ្ដើមពីចំណុចដែលថាលោកអ្នកជាមនុស្សមានបាបព្រមទាំងឲ្យព្រះជាម្ចាស់ទិញយើងដោយព្រះលោហិតរបស់ព្រះអង្គទើបយើងអាចធ្វើការផ្ដាច់ញានិងញែកខ្លួនឲ្យបានបរិសុទ្ធថ្វាយដល់ទ្រង់បានលោកហូសេ ចាំបាច់ត្រូវប្រើប្រាស់នឹងរបបទ្រពដើម្បីលួសភារយារបស់លោកមកវិញព្រះជាម្ចាស់ចាំបាច់ត្រូវប្រើព្រះលោហិតរបស់ព្រះអង្គដើម្បីលួសយើងឲ្យរួចពី chnual នៃអំពើបាបបើព្រះជាម្ចាស់មិនទាញយើងឲ្យរួចពីអំពើបាបនៅឡើយទេការបដិញ្ញាជិតរបស់យើងដើរជាមួយព្រះជាម្ចាស់ឥតបានការអ្វីទាល់តែសោះដូច្នេះខ្ញុំក៏ទិញនាងមកសម្រាប់ខ្លួនដោយប្រាក់15ដួងនិងស្រូវអေါកមួយថាងគលា បតាមការឲ្យតម្លៃរបស់សង្គមមនុស្សស្ត្រីដូចនាងកោមឺគ្មានតម្លៃអ្វីចាំបាច់យកទៅទិញឬត្រូវទៅលោះនាងទេតើនាងកោមឺជាណានាងកោមឺគឺជាមនុស្សយើងគ្រប់រូបនេះហើយនៅជាពុប្រណិតរបស់ព្រះជាម្ចាស់យើងជាមនុស្សមានបាបទាំងផ្លូវចិត្តទាំងផ្លូវកាយទាំងគុណិតទាំងពីកសម្ដីទាំងកាយវិការរៀងរាល់ថ្ងៃ យើងប្រព្រឹត្តកិរិយាដែលគ្មានតម្លៃអ្វីសោះនៅចំពោះព្រះជាម្ចាស់ប៉ុន្តែទោះជាយើងគ្មានតម្លៃយ៉ាងដូច្នោះក៏ដោយព្រះជាម្ចាស់លូសយើងធ្វើជាកម្មសិទ្ធិរបស់ទ្រង់បើយើងគ្មានតម្លៃបែបនេះតើព្រះជាម្ចាស់ត្រូវប្រាអ្វីដើម្បីលូសយើងឲ្យមានតម្លៃឡើងវិញគឺពីពេត្រុសខែតទី1ចំពោះ1ខ18ដល់19ចែងថាយើងដឹងថាទ្រង់បានលូសអ្នករាល់គ្នាឲ្យរួចពីកិរិយាឥតប្រយោជន៍ ដែលបានតរពីពួកអាយកោមកនោះមិនមែនដោយរបស់ពុករលួយដូចជាប្រាក់ឬមាសនោះទេគឺបានលួសដោយសារព្រះលោហិតដ៏ពិសេសរបស់ព្រះគ្រិស្តវិញຕົកដូចជាឈាមនៅកូនឈាមអិតខ ճ អិតស្លាស្នាមព្រះអមច័យស៊ុគ្រីសចាំបាច់ត្រូវបង្ហូរព្រះលោហិតរបស់ទ្រង់លលើឈើឆ្កាងដើម្បីសុគត់លួសយើងឲ្យរួចពីឈ្នួលនៃអង្គើបាប មកជួបបាយទៅមួយគត់ដែលព្រះជាម្ចាស់អាចលួសយើងឲ្យមានតម្លាយវិញគឺដោយសាកាបង្ហូរព្រះលិខិតរបស់ទ្រង់នៅលើជើងឆ្កាងសម្រាប់តែងយើងយើងជាមនុស្សមានបាបលក់ខ្លួនដាច់ឲ្យអំពើបាបធ្វើជាម្ចាស់លើយើងយើងត្រូវប្រកាសព្រះបន្ទូលរបស់ព្រះជាម្ចាស់សង្កត់ធ្ងន់ទៅលើតម្លាយដែលព្រះជាម្ចាស់ប្រើសម្រាប់តែងយើងឲ្យរួចពីអំពើបាប ព្រះអង្គប្រើព្រះលោហិតរបស់ព្រះអង្គជាតម្លៃលោះយើងឲ្យរួចពី chnual នៃអំពើបាបយើងមិនត្រូវជះតែបង្រៀនមនុស្សឲ្យស្លាញ់ព្រះយេស៊ូវឲ្យបម្រើព្រះអង្គឲ្យស្តាប់បង្គាប់ត្រង់ទេបើយើងមិនទាន់បានរួចពីអំពើបាបដោយព្រះលោហិតរបស់ព្រះអង្គនៅឡើយយើងមិនអាចស្លាញ់ព្រះយេស៊ូវមិនអាចបម្រើព្រះយេស៊ូវក៏មិនអាចស្តាប់បង្គាប់ដល់ព្រះអង្គបានដែរយើងគ្មានជីវិតណាសម្រាប់ញែកថ្វាយដល់ព្រះអង្គក៏គ្មានជីវិតណាសម្រាប់ប្តេជ្ញាបម្រើព្រះអង្គដែរ បើយើងមិនទាន់កើតជាថ្មីដោយព្រះលោហិតរបស់ព្រះអម្ចាស់យេស៊ូវបានលាងសម្អាតយើងយើងមិនអាចធ្វើអ្វីឲ្យគាត់ប្រតិយដល់ត្រង់បើយើងមិនទាន់คล้ายទៅឡប់ទៅជាកូនរបស់ព្រះអង្គតាមរយៈព្រះលោហិតនៃព្រះអម្ចាស់យេស៊ូវដែលត្រង់លាងសម្អាតយើងយើងត្រូវងៀងព្រះអម្ចាស់យេស៊ូគ្រីស្ទឲ្យត្រង់លាងសម្អាតអំពើបាបដែលមាននៅក្នុងចិត្តយើងជាមុនសិនតើបអ្វីអ្វីដែលយើងធ្វើបម្រើព្រះអង្គមានតម្លៃនៅជាពុះព្រះនេត្រង